ហ្នឹងមើលមករយៈហ្នឹងធំស្អុយខ្លួនដល់នេះ អូនេះអ្នកឯងធំខ្លាំងខ្លួនមែន ហ្នឹងហើយ អញ្ចឹងទៅតាមខ្ញុំមកចាំខ្ញុំប្រាប់ នេះមកខ្ញុំទៅណាហ្នឹង ចាំមើលទៅដឹងហើយ យីនេះខ្ញុំមកខ្ញុំទៅណាហ្នឹងបាក់បាក់ដើមហ៎ អូយអ្នកមកទៅតាមខ្ញុំមកដឹងហើយ យីនេះនាំខ្ញុំដើរទៅណានាំដល់ឆ្កាទៅលងឆ្កាអីនេះ អូយអ្នកកុំភ័យមើលដើរទៅតាមខ្ញុំមកដឹងហើយមកអ្នកដល់កន្លែងនេះដល់បីជើងណាអ្នកដល់ហើយ យីនេះនាំខ្ញុំមកដល់ណាម៉ែគ្រូធ្វើអី កាន់ឯងចូលទៅដឹងហើយអញ្ចឹងខ្ញុំទៅមុនហើយ ចាជម្រាបសួរលោកយាយ ឯងមកជើយំខអី អីថាបានក្រុមមុងលោកយាយ ឡាយគេស្គាល់នោះ លោកយាយមកផ្ទះលោកយាយនឹងមានបញ្ហាក្លិនខ្លួនហ្នឹងណា ខ្ញុំយកមកឲ្យ អូខ្ញុំមានបញ្ហាក្លិនខ្លួនហ្នឹងណាចង់ឲ្យលោកយាយមើលបន្តិច ខ្ញុំយកមកឲ្យមកអីមករយាយលោកយាយអីចាយ លោកយាយចៅមានបញ្ហាក្លិនខ្លួន ចៅយកលៀបលៀបខ្លួនទៅ អរគុណលោកយាយ អីអីណាប៉ុណ្ណា ខ្ញុំជម្រាបសិនលោកយាយ បានមកមួយពាក់ទៀតយកគេពិបាកគេយកគេបោកគេពិបាកណាស់នេះមិនសល់មិញនេះគេចាប់ចូលគុក ខាងលោកយាយនោះណាអញលៀបអាស្មៅខ្លួននោះទៅស្អុយខ្លួនដដែលចាស់នឹងមើលអើយរម៉ែគ្រូហើយនៅតែស្អុយលើសដើម អើអ្នកមកចាយទៅរកម៉ែគ្រូហ៎ ហើយខ្ញុំទៅរកឲ្យស្អុយលើដើមហ្នឹងអ្នកអើយខ្ញុំបោកអត់ទេ តែប៉ុន្តែខ្ញុំដឹងតាអ្នកម៉ែគ្រូហ្នឹងបោកយូរហើយ រកកន្លែងល្អឯងបន្តិចរកកន្លែងបោក ផ្សាយអ្នកឯងនេះទៅរកម៉ែគ្រូហ្នឹងក៏លោម៉ែគ្រូហ្នឹងអត់ចេះបោកអីទៀតហ្នឹង បាល់លើហ្នឹងអើយអ្នកអើយឥឡូវរកដំណោះស្រាយខ្ញុំមកទៅមក អូនឹកឃើញនេះតែកន្លែងស្រះទឹកមានស័ក្តិសិទ្ធិណាចូលទៅបនៅក្នុងហ្នឹងហើយ លោកតាឲ្យបើសាកសិទ្ធមែនជួយកូនចៅឲ្យរកសាប៊ូដល់ខ្លួនណាក្អោបក្អោបអ្នកអើយដូចមិនឃើញអីផងបោកគេ ហេអ្នកចាំទៅមើលតិចទៀតសិនមើល ឃើញតែអ្នកអើយអ្នកអើយដូចមិនឃើញសោះអ្នកអើយ អឺអ្នកនេះអាហ្នឹងអីគេ អឺអ្នកដូចជាផាយហើយ អង្គុយមួយថ្ងៃឲ្យដត់ឃើញឥឡូវទៅមិនឃើញ អូអ្នកតាជប់ខ្ញុំហើយនេះមើលតិចមើលសាប៊ូមនោរា អូយនេះផលិតផលរបស់ប្រទេសណាដែរ Made in Cambodia អូផលិតផលរបស់ខ្មែរឲ្យទៅដល់ខ្លួនមនោរានឹងហើយខ្លួនឡើងក៏អូ អាប៊ូដល់ខ្លួនមនោរាជាផលិតផលរបស់ខ្មែរពិតពិតបងប្អូនគុណភាពអីអែហ្មងពីអវិផ្កាក្រូចនិងគុជខ្យងពេលយើងដោះខ្លួនយើងទៅក្អូបហ្មងសម្រាប់បងប្អូនណាដែលចាប់អារម្មណ៍ កុំភ្លេចសាប៊ូមនោរា ប